ការសម្រេចចិត្តដ៏ប្រទល់របស់លោកស្រី Takeke នាំមកនូវជ័យជំនះជាប្រវត្តិសាស្ត្រនាយករដ្ឋមន្ត្រីជប៉ុនលោកស្រី Sene Takeke ទទួលបានជ័យជំនះយ៉ាងធំធេងបំផុតដោយគ្រប់គ្រងសម្លេងភាគច្រើនលើលប់ក្នុងសភាដែលផ្ដល់អំណាចទៅលោកស្រីផ្លាស់ប្ដូរវាសនាប្រទេសជប៉ុនទាំងមូលលោកស្រីបានសម្រេចចិត្តធ្វើការបោះឆ្នោតមុនអាណត្តិបន្ទាប់ពីកាន់តំណែងជាមេដឹកនាំស្ត្រីដំបូងគេបានត្រឹមតែ3ខែប៉ុណ្ណោះដោយសង្ឃឹមថាប្រជាប្រិយភាពរបស់លោកស្រីអាចជួយបិទបាំងរឿងអាស្រូវនៅក្នុងបាតស្តាំការចេញផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន Rentol សម្រាប់លទ្ធផលបោះឆ្នោតកាលពីថ្ងៃអាទិត្យទី8ខែកុម្ភៈឆ្នាំ2026គុណបាក់អឺរ៉ុបរបស់លោកស្រីឈ្នះបាន316អាសនៈដែលជាកំណត់ត្រាខ្ពស់បំផុតតាំងពីឆ្នាំ1955ហើយនៅពេលបូករួមជាមួយបាក់សម្ព័ន្ធមិត្ត J លោកស្រីមានអាសនៈរហូតដល់352ក្នុងចំណោមអាសនៈ465សូម្បីតែប្រធានាធិបតីអាមេរិកលោក Donald Trump ក៏បានអបអរសាទរលោកស្រីចំពោះជ័យជំនះដ៏ភ្លុកទឹកភ្លុកដៃនេះដែរតាមរយៈអំណាចនេះលោកស្រី Takeke ក្រុងនឹងបង្វែរជប៉ុនទៅរកគោលនយោបាយស្តាំនិលយ៉ាងខ្លាំងលោកស្រីបានសន្យាថានឹងពង្រឹងកងទ័ពនិងបោះបង់គោលការណ៍សន្តិនិយមចាស់ចោលគោលដៅរបស់លោកស្រីរួមមានការអនុញ្ញាតលក់អាវុធទៅក្រៅប្រទេសបង្កើនការចំណាយលើវិស័យការពារជាតិនិងរឹតបន្តឹងច្បាប់លើជនបរទេសចំណែក Airbus ប្រឆាំងវិញបានបាត់បង់អាសនៈអស់ពាក់កណ្ដាលដោយសារតែការបែកបាក់គ្នាលោកស្រី Takeke មានពេលរហូតដល់ឆ្នាំ2030ដើម្បីអនុវត្តគោលនយោបាយទាំងនេះភារកិច្ចដំបូងនៅខែកុម្ភៈគឺការអនុម័តកញ្ចប់ថវិកាដើម្បីជួយប្រជាជនដោះស្រាយបញ្ហាទំនិញឡើងថ្លៃនិងប្រាក់ខែទាបទោះជាយ៉ាងណាលោកស្រីមិនទាន់បានពន្យល់ច្បាស់ពីរបៀបរកលុយមកបង្កើនការចំណាយយោធាដ៏ច្រើនសន្ធឹកសន្ធាប់ឬរបៀបដោះស្រាយជម្លោះជាមួយប្រទេសចិននៅឡើយទេ